ប្រេងឆៅគឺជាសរសៃឈាមរបស់មហាអំណាចដោយសហរដ្ឋអាមេរិកត្រូវការប្រេងប្រមាណ 270,000 បារ៉ែលឬប្រមាណ 43 លានលីត្រក្នុងមួយថ្ងៃសម្រាប់ប្រើប្រាស់ប្រេងឥន្ធនៈទាំងអស់របស់កងទ័ពអាមេរិកនៅទូទាំងពិភពលោកសេណារីយ៉ូនេះហើយទើបវេណេស៊ុយឡាបានចោទប្រកាន់សហរដ្ឋអាមេរិកយកលេសរឿងឧក្រិដ្ឋកម្មប្រឆាំងគ្រឿងញៀនដើម្បីដណ្ដើមយកធនធានទុនបំរុងប្រេងដ៏ធំរបស់ខ្លួនទី1ក្នុងពិភពលោកនីកូឡាស់ម៉ាដូរ៉ូប្រៀបប្រដូចប្រវត្តិសាស្ត្រអន្តរាគមន៍របស់អាមេរិកនៅឡាទីនដោយទៅនឹងអ៊ីរ៉ាក់ឬលីប៊ីជាដើមដែលតែងតែកើតឡើងដោយមានលេសស្រដៀងគ្នាដូចជាមានអាវុធប្រឡាយលោកឬធ្លាក់ចុះប្រជាធិបតេយ្យប៉ុន្តែគោលបំណងពិតប្រាកដរបស់សហរដ្ឋអាមេរិកគឺដើម្បីគ្រប់គ្រងប្រេងនិងផ្លាស់ប្ដូររបបយោងតាមកាសែត Bombardier ចុះថ្ងៃទី14វិច្ឆិកា2025បានលម្អិតថាការដាក់ពង្រាយយោធាអាមេរិកដ៏ធំសម្បើមមិនធ្លាប់មានតាំងពីវិបត្តិមីស៊ីលគុយបាមកទៅកាន់សមុទ្រការ៉ាបៀនមិនមែនគ្រាន់តែបង្ហាញអំណាចយោធានិងគម្រាមទៅលើរបបម៉ាដូរ៉ូនោះទេតែធ្វើឲ្យវេណេស៊ុយឡាបានបង្កើនការព្រួយបារម្ភយ៉ាងខ្លាំងអំពីសន្តិសុខដោយទុនបំរុងប្រេងដ៏ច្រើនសន្ធឹកសន្ធាប់របស់ខ្លួនអាចផលិតប្រេងឆៅធ្ងន់ចាំបាច់សម្រាប់រោងចក្រចម្រាញ់ប្រេងជាច្រើនរបស់សហរដ្ឋអាមេរិកហេតុអ្វីបានជាប្រេងឆៅចាត់ទុកជាសរសៃឈាមរបស់មហាអំណាចដោយសារប្រេងឆៅនៅតែជាប្រភពថាមពលចម្បងបំផុតសម្រាប់ដំណើរការរោងចក្រផលិតកម្មនិងហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចទំនើបបើគ្មានប្រេងទេសេដ្ឋកិច្ចរបស់ប្រទេសមហាអំណាចនឹងដួលរលំភ្លាមបន្ថែមពីនេះការគ្រប់គ្រងប្រភពប្រេងដូចជាវេណេស៊ុយឡាឬមជ្ឈិមបូព៌ាអាចផ្ដល់ឲ្យមហាអំណាចនៅឥទ្ធិពលនយោបាយដ៏ធំធេងដើម្បីដាក់សម្ពាធឬឲ្យរង្វាន់ដល់ប្រទេសដទៃនេះជាមូលហេតុដែលអាមេរិកតែងតែព្យាយាមរក្សាស្ថិរភាពនៅតំបន់ដែលមានប្រេងច្រើនស្រដៀងគ្នានេះវត្តមានរបស់ក្រុមនាវាផ្ទុកយន្តហោះ Gerald R. Ford របស់កងទ័ពជើងទឹកសហរដ្ឋអាមេរិកនិងកងកម្លាំងផ្សេងទៀតនៅតំបន់ការ៉ាបៀនយ៉ាងច្រើនបានបង្ហាញពីជំហរយុទ្ធសាស្ត្រដែលមនុស្សជាច្រើនបកស្រាយថាជាការគំរាមកំហែងដល់ហេដ្ឋារចនាសម្ព័ន្ធប្រេងតែម្ដងព្រមទាំងការនាំចេញប្រេងរបស់វេណេស៊ុយឡាដែលបង្កើនភាពភ័យខ្លាចនៅទីក្រុងការ៉ាកាសអំពីការរឹបអូសឬការបំផ្លាញលំហូរប្រេងនេះមិនត្រឹមតែនៅក្នុងប្រទេសវេណេស៊ុយឡាប៉ុណ្ណោះទេប៉ុន្តែថែមទាំងទីផ្សារពិភពលោកផងដែរព្រោះការរំខានណាមួយអាចនាំឲ្យមានការគ្រប់គ្រងប្រេងឆៅធ្ងន់និងការកើនឡើងនៃតម្លៃជាពិសេសប៉ះពាល់ដល់ប្រេងម៉ាស៊ូតនិងផលិតផលចម្រាញ់ផ្សេងទៀតដែលទទួលបានពីប្រេងធ្ងន់ការដាក់ពង្រាយទ័ពសហរដ្ឋអាមេរិកឡោមព័ទ្ធវេណេស៊ុយឡាមានគោលបំណងក្នុងការទប់ទល់នឹងការជួញដូរគ្រឿងញៀននិងអស្ថិរភាពក្នុងតំបន់ប៉ុន្តែរដ្ឋាភិបាលលោកនីកូឡាស់ម៉ាដូរ៉ូបានឃើញយ៉ាងច្បាស់ថាការមកដល់កងកម្លាំងយោធារបស់សហរដ្ឋអាមេរិកដ៏ធំសម្បើមនេះគឺជាការប៉ុនប៉ងដោយតដើម្បីរឹបអូសទ្រព្យសម្បត្តិប្រេងរបស់វេណេស៊ុយឡាក្រោមលេសនៃការប្រយុទ្ធប្រឆាំងនៃការជួញដូរគ្រឿងញៀនតើប្រិយមិត្តយល់យ៉ាងណាជំនាញផលិតមាតិកាចម្រុះដែលមិនអាចមើលរំលងវគ្គពិសេសសម្រាប់ប្រិយមិត្តដែលស្រឡាញ់និងចូលចិត្តបង្ហាញចំណាប់អារម្មណ៍លើបណ្ដាញសង្គមដោយចាប់ផ្ដើមចេញពីថ្ងៃនេះតទៅជាមួយកញ្ចប់តម្លៃពិសេសប្រិយមិត្តនឹងទទួលបានការបង្កើតខ្លឹមសារដ៏សំខាន់មួយជារបស់ខ្លួន